Okay, សួស្តីទាំងអស់គ្នាហើយវីដេអូនេះខ្ញុំបង្ហាញពី file element របស់ ES ខ្ញុំដែលខ្ញុំតែងតែធ្វើគ្រប់នគរតាមពិត hero ES វាធាតដែលយើងត្រូវផ្សំទី1យើងត្រូវការ VAT ណាដែលសំខាន់គេហើយសល់2ទៀតយើងចង់ដាក់អីក៏បានតាមចិត្តយើងណាអ្នកចង់លេង Okay តែសម្រាប់ខ្ញុំចូលចិត្តខ្ញុំចូលចិត្តលេង VIT OBS និង INT យើងធ្វើការ mana MP ច្រើនតិចដើម្បីងាយស្រួលបើឲ្យគេដោយសារយើងលេងជាលក្ខណៈ support ណាប៉ុន្តែបើមានអ្នកខ្លះណាក៏ចូលចិត្តលេង VIT INT ហើយ AGI វិញអាហ្នឹងស៊ីសងទៅលើអ្នកលេងឯងតែសម្រាប់ខ្ញុំលេងធម្មតាហ្នឹងវាតែប៉ុណ្្នឹងឯងសម្រាប់ ES ខ្ញុំណាហើយបើសកម្មនេះខ្ញុំមាន goal លេងច្រើនខ្ញុំលេងខប់ពីនឹងខ្ញុំលេងដាក់ធៀបលេខ5លេខ4ណាដើម្បីបាន all ដើម្បីបាន all 15អូខេឥឡូវយើងខ្ញុំតែ2សិនប្រគ្រប់អូខេហើយបន្តទៀតយើងទៅទិញចានយើងទៅទិញចានទាំងអស់គ្នាណាអូខេដល់ឡើងទាំងចានហើយហើយមើលឯងខ្ញុំបើសិនធម្មតាបើគូប៉ុណ្ណឹងលូទូខ្ញុំអាចបានត្រឹមតែ 85% ណាហើយចាំមើលយើងធ្វើនឹងហើយតើយើងបានលូទូប៉ុន្មានអូខេឥឡូវទាំងចានណាអូខេចានមានចានប្រភេទខ្ញុំទាំងចានសអូខេត្រូវដល់ដាក់ចានសហ្នឹងយើងដាក់ចានសចូលមកអូខេហើយបន្តមកទៀតយើងមើលធាតយើងត្រូវដាក់ធាតណាមុនអូខេខ្ញុំដាក់អាយធីមុនណាលេខ VAT អូខេនេះបាន VAT 35ហើយហើយខ្ញុំដាក់ OBS បាទអ្នកទាំងអស់នេះចង់លេង AGI យើងអាចធ្វើការដូរបានណាអូខេវាមានការដាក់មានតែប៉ុណ្្នឹងឯងប៉ុន្តែខ្ញុំបញ្ចូលប្រាប់អ្នកទាំងអស់អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដាក់ AGI យើងអាចដក OBS ឬក៏ INT ចេញណាប៉ុន្តែបើយើងបើនេះពីអ្វីដែលខ្ញុំ recommend ទេយើងគួរតែដក INT ចេញទៅចានេះយើងយកតាន់មកអានេះយើងតែនេះយើងបើទៅអ្វីគេឈឺណាតែនេះយើងគួរតែដកអានេះចេញព្រោះសម្រាប់ hero យើងអ្វីគេឈឺស្រាប់ហើយអញ្ចឹងអត់ចាំបាច់យកបើសនឹងទៀតទេយើងដកដាក់ AGI អញ្ចឹងទៅនេះបើសិនជា AGI 8យើងមើលក្នុងនេះឃើញមាននេះ AGI បាន35បើសិនយើងដាក់អញ្ចឹងណាប៉ុន្តែនេះបើសិនជាចាប់កដល់ហើយអ្នកធៀបយកដាក់លបាយ5ចូល1មកវាបានអល5អ្នកអញ្ចឹងយើងដល់ពេលដែលយើងធ្វើយើងមើលនេះមកតែយើងតម្រូវវាឡើងលើស្អីអញ្ចឹងណាហើយអញ្ចឹងយើងងាយស្រួលមើលធៀបទៅតែខាងណាក៏ដាក់ធៀបធៀបផ្សេងពីនឹងនេះក៏ដាក់យកពណ៌នេះបើថាញ់អានឹងដាក់អាចារ្យមួយអាចារ្យគេហៅថាធៀបផ្គុំវាណាប៉ុន្តែចង់និយាយថាប៉ា IS យើងមិនចាំបាច់យកហ្នឹងឯងប៉ា IS យើងយកធ្វើដូចខ្ញុំអញ្ចឹងមកវាចង់និយាយថាជាទូទៅលេងតែអញ្ចឹងតែបើយើងមានលុយយើងដាក់លេខ5មួយសិតក៏បានតែបើយើងអត់មានលុយទេយើងដាក់លេខ4ឬលេខ5ទៅតែបើយើងចង់លេងមុំមុំទៀតអាចដូចខ្ញុំមកអញ្ចឹងវាគួរសមលេងប៉ុណ្្នឹងអូខេឥឡូវយើងមើលលុយទូទាំងអស់គ្នាបាន87អញ្ចឹងយើងធ្វើធៀបនឹងឲ្យបាន87បើយើងដាក់ title ប៉ា title school មួយទៀត school ប៉ាមួយទៀតអញ្ចឹងវាអាចបានដល់90ហើយបើគូហ្នឹងណា
Tại bà cứ muốn nói còn nhóm cost nào cho lên để xa lâu vì ở toàn miền cổ lá dân giờ toàn có stone nào chào lên. Ok thì có thể đập thịt ý ấy. Nhóm nhật vượt biểm nắng hay để có nhé. Bà sân chỉ cạn đấy được thử xin vì nhóm ai à, chui thưa ca thì mà nhóm phóng nhóm cho mưa thịt thì nó sạc lắng nhóm stock nhóm thưa tạm đài chẳng hết à. Ok à con để có nhé. Bye bye.